บ่าขี้มาดส้มจุ่มรีบสู้ดอลปุกไม้บางปนลูกจีลูกตาหนึ่งปรีมติงอ๋อได้ตั้งแต่นิยมตามด่านสนับประมินหนึ่งจุ่มไหนดังซิ่งซิ่งตามสังคมยูทูบจิตติกรุปหนึ่งจิตติมิตรัยขนมขณะปีนี้ได้ขี้มาดมินอัตบัดประมินทำไมมุ้ยได้มินจุ่มน้องจึงถาสวิตก๊อปมันตัวนควาเรืองรีบกาแต่บินอย่างหนึ่งกูสไนป์แอมละแอมหนึ่งขณีคลังแบบนี้ជឿជាក់ថាប្រិមិត្តពិតជាបានជ្រាបរួចមកហើយថាបើទោះបីជាមិនបានចូលប្រឡូកនៅក្នុងវិស័យសិល្បៈដូចមុនក៏ដោយតែអតីតតារាសម្ដែងស្រីកញ្ញាបេនីយ៉ាងកំពុងតែមានជីវភាពរស់នៅយ៉ាងមានក្តីសុខជាមួយនឹងភាពហ៊ឺហាជាពិសេសការរកស៊ីដែលជាអាជីពថ្មីក្រៅពីការងារសិល្បៈរបស់នាងកាន់តែមានភាពល្អប្រសើរជាលំដាប់ដោយឡែកចំពោះជីវិតស្នេហារបស់តារាស្រីរូបនេះវិញក៏កាន់តែមានភាពរលូនទៅមុខដោយមានគូស្នេហ៍ដ៏ល្អម្នាក់បានចូលមកក្នុងឆាកជីវិតរបស់នាងជាពិសេសតែងតែផ្ដល់សុភមង្គលនឹងការយកចិត្តទុកដាក់ចំពោះនាងធ្វើឲ្យកាន់តែមានក្តីសុខជាស្ដែងការពីពេលថ្មីៗនេះកញ្ញាបេនីយ៉ាងបានបង្ហាញរូបភាពស្វីតស្វីតជាមួយនឹងគូស្នេហ៍សារជាថ្មីនៅលើបណ្ដាញសង្គមក្នុងដំណើរកំសាន្តដ៏រីករាយទៅកាន់ខេត្តមណ្ឌលគិរីដែលនៅក្នុងនោះនាងនឹងគូស្នេហ៍បានបង្ហាញកាយវិការដ៏ស្និទ្ធស្នាលអោបនឹងថើបគូស្នេហ៍ខ្លួនពោពេញដោយក្តីស្រឡាញ់ដែលមើលទៅពិតជាមានភាពរ៉ូម៉ែនទិកខ្លាំងក្រមបរិយាកាសធម្មជាតិក្បែរតំបន់ព្រៃភ្នំបែបនេះបាទហើយអត្ថបទព័ត៌មានខ្លីដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា